ប្រទេសហ្វាងឡុងបានចොះហត្ថលេខាទិញយន្តហោះចម្បាំងប៊បាំងកាយ64គ្រឿងពីសហរដ្ឋអាមេរិកយោងតាមសារព័ត៌មាន रॉयਟਰ ដែលបានចេញផ្សាយកាលពីព្រឹកថ្ងៃសៅរ៍ទី12ខែកុម្ភៈឆ្នាំ2022បានឲ្យដឹងថាប្រទេសហ្វាងឡុងបានចොះហត្ថលេខាលើកិច្ចព្រមព្រៀងទិញយន្តហោះចម្បាំងប៊បាំងកាយ F-35 របបសម្ភារៈពីសហរដ្ឋអាមេរិកគណៈពេលដែលលោកខាងលិចនឹងប្រទេសរុស្ស៊ីមានភាពតានតឹងជាមួយគ្នាប្រទេសហ្វាំងឡង់ជាប្រទេសអឺរ៉ុបខាងជើងដែលមានព្រំដែនជាប់នឹងប្រទេសរុស្ស៊ីនិងមានអជាក្រិតជាប្រវត្តិសាស្ត្រក្នុងអំឡុងសង្គ្រាមត្រជាក់បានចុះកិច្ចលិខិតលកិច្ចប្រមព្រៀងក្នុងតម្លៃ9កដោសញ្ញា4000លានដុល្លារអាមេរិក al ពីថ្ងៃសុខដើម្បីទីញយន្តហោះចម្បាំង Lockheed Martin របស់សហរដ្ឋអាមេរិកចំនួន64គ្រឿងយន្តហោះចម្បាំងទាំងនេះវិជាយន្តហោះដែលមានសម្បត្តិ ភាពកិច្ចចេញពីការចាប់សញ្ញារបស់ប្រព័ន្ធរ៉ាដានឹងមានភាពល្បីល្បាញគណៈសម្ព័ន្ធមិត្តអាមេរិកជាច្រើនសុតទៅបានវិជាទិញនិងកំពុងប្រព្រឹត្តប្រទេសហ្វាំងឡង់ដែលមិនមែនជាសមាជិករបស់ NATO នោះត្រូវបានគេមើលឃើញថាបារាសាការអភិវឌ្ឍវិស័យការពាជិត្ររបស់ខ្លួនស្របទៅនឹងប្រទេសជាសមាជិក NATO ផ្សេងផ្សេងទីដែរមកតាមការក្រុងតុកយុនហក have certified the book និងត្រូវប្រគល់ឲ្យហ្វាងឡង់នៅឆ្នាំ2027រដ្ឋាភិបាលហ្វាងឡង់បាននិយាយថាការសម្រេចចិត្តទិញយន្តហោះចម្បាំងអាមេរិកដែលបានប្រកាសកាលពីខែធ្នូគឺជាផ្នែកមួយនៃផែនការរយៈពេលវែងដើម្បីបង្កើនការការពាររបស់ប្រទេសមិនមែនជាការឆ្លើយតបទៅនឹងការប្រជុំមុខដាក់គ្នានាពេលបច្ចុប្បន្នរវាងលោកខាងលិចនិងរុស្ស៊ីលើអ៊ុយក្រែននោះទេជាមួយគ្នានេះលោកមីโกហាវតាឡា ឯកកราชរដ្ឋទូតຝាំងឡង់ប្រចាំនៅសហរដ្ឋអាមេរិកបានគូបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាវីគឺជាផ្នែកមួយនៃផែនការរយៈពេលវែងរបស់យើងហើយมันមានអ្វីដែលត្រូវធ្វើជាមួយស្ថានភាពបច្ចុប្បន្ននោះទេ